ចឹង print ធៀបការខ្ញុំហាញទាំងរបៀប print ទាំងរបៀបដាក់ធៀបតែម្ដងចឹងយើងមុននឹងយើង print យើង fit វាសិនមកនេះ fit វាសិនមកបើសិន fit គេចូលឲ្យនេះចាំ tool នេះមក pick tool ចូលមក auto fit ឲ្យប្រព័ន្ធធៀបនឹងមកបើវាប៉ុនហើយគឺអូខេបើប៉ុននេះយើង fit ចឹងមកចាប់មកយើងបដូរយើងអត់ឈរលើរូបភាពទេគឺយើងបដូរទៅមីលីម៉ែត្របដូរមីលីម៉ែត្របាទមីលីម៉ែត្រចឹងមកនេះទំហំធៀបហ្នឹងចុចចេញមកតោះ print Ctrl P រើសម៉ាក់ម៉ាស៊ីនដាច់ខាត់យកពាក្យថា current page សម្រាប់ធៀប print ដល់មួយ page វាយទំហំដាក់មកមីលីម៉ែត្រនេះទំហំធៀបមិញនេះ210ចុចនៅដល់នេះអង់គ្លេសហ្នឹងមកនេះចុចបានអញ្ចឹងយើងមានជំរើស2ក្នុងការវាយដាក់ទី1យើងចុចលើធៀបហ្នឹងក៏បានដែលរូបធៀបនេះទី2យើងវាយដាក់តាម page ហ្នឹងក៏បានដែរទំហំវាដូចតែគ្នាទេណាក្នុងករណីថាអ្នកប្រើ Corel Draw X7 អញ្ចឹងអត់មានពាក្យថា auto fit ទេណា auto fit អត់មានទេអញ្ចឹងយើងចុចលើធៀបហ្នឹងទៅហើយយើងវាយខ្នាតដាក់មកហើយ print ទៅអានេះយើងវា auto fit អញ្ចឹងអាពីរហ្នឹងមួយណាបានទំហំដូចគ្នាបាទ210ចុច82វាយអបណាយកប៉ុណ្ណឹង187.96អូខេធៀបការ program បនកាច់បាត់ plain paper ណាយក plain paper ចឹងអត់ដូរទេហើយ quality កន្លែង printing នេះកន្លែង print quality នេះគេយក standard ចឹងហ្មងអត់ដូរទេនិយាយទៅវាយតែទំហំដាក់គឺហើយហើយអានេះក៏អត់ដូរដែរអូខេ apply មួយយើង print សាកមួយសិនបើសិនជាមួយនឹងត្រូវយើងអត់មកកំណត់ម្ដងទៀតទេកន្លែង property ឬកន្លែង setting នេះគឺយើងវាយដាក់ចំនួន800ឬក៏900វាយតាមហ្នឹងមកហើយជាពាក្យថា print ឥឡូវកំពុងដាក់ print ឡើងយកមើលធៀបសិននេះធៀបមកថតឲ្យចំធៀបនេះបាទចេញមុនណាអញ្ចឹងមកនេះឃើញទេអក្សរគេក្បាលវានឹងក្រោមណាអញ្ចឹងមកមើលមែនទេណាយ៉ាត់ខុសនេះអក្សរឃើញទេនឹងលើក្បាលដាក់ក្បាលចេញមុនចឹងមកអានេះយើងអាចរត់វាឲ្យណែនកុំឲ្យធូរហើយកុំឲ្យណែនពេកមកល្មមបន្ទាប់មកយើង print បានណា print ចេញមកចំកន្លែងរបស់យើងហ្មងឃើញទេចេញមកចំហ្មងកន្លែងនេះមាន MP ហើយយើងក៏ដាក់ទៀតយើងក៏ចោលទៅនេះខ្ញុំមកយើង print រឿង design នឹងផ្សេងទៀតចំដល់ពេលចំហើយយើងដាក់វាប្រហែល800 900ដាក់តាមនឹងមកឥឡូវយើង print មួយខាងហើយ800ធៀបឬ900ធៀប print ហើយនេះយើងត្រឡប់មកនេះឃើញទេអានេះចេញមុនមករឿងប្រឡាក់ធៀបអាហ្នឹងទុកផ្សេងណាស់ខ្ញុំនិយាយរឿង print អាហ្នឹង plain ធៀបកុំឲ្យប្រឡាក់អញ្ចឹងយើង print មួយម៉ាស៊ីនយើងត្រូវធ្វើម៉េចអញ្ចឹងចូលដល់ម៉ាស៊ីនឥឡូវយើង print អាហ្នឹងហើយឥឡូវយើងបដូរមកខាងនេះម្ដងអញ្ចឹងពណ៌ copy នេះមក Ctrl C Ctrl V ទាញឲ្យពេញមកទំហំយើងអត់វាយម្ដងទៀតទេព្រោះទំហំដូចគ្នា Ctrl P print ហ្មងបាទគ្រប់យ៉ាងគឺដូចមុនហើយយើង print សាកមួយស្លឹកសិនមួយស្លឹកត្រូវហើយយើងដាក់ចំនួនសរុបមកហើយយើងលេខ print ទៅនេះឃើញទេចំហ្មងរឿងប្រឡាក់ធៀបមិនទុកសិនអាហ្នឹងផ្សេងទៀតនេះត្រូវសម្អាតម៉ាស៊ីន clean មិនហ្នឹងយើងនិយាយ print ហ្នឹងឯងចំឃើញចំអត់មានបច្រាស់ទេហើយធៀបបើចង់ថែមគាត់ថាយើង print បើចង់ថែមយើងទុបវាទុបកុំចាប់ព្រោះកំពុង print បើចង់ថែមធៀបយើងថែមពីក្រោយនេះវិញណាថែមពីក្រោយនេះវិញថែមពីក្រោយអត់ថែមពីមុខទេវាចាត់ទាញមកចុះ3 4សន្លឹកបញ្ហាម៉ាស៊ីនយើងទៀតដាក់ពីក្រោយបាទហ្នឹងរបៀបថែមធៀបថែមចឹងគប់មួយតាមទៅបាទឥឡូវ
ហើយឥឡូវខ្ញុំចាប់ដើមព្រីនធៀបបន្ទាប់នេះព្រីនតូចម្ដងតូចមុននេះតូចនេះត្រូវវីមកចឹងទំហំ page ហើយនឹងធៀបវាប៉ុណ្ណឹងគ្នាទេយើងបាន fit វាហើយចឹងចំពោះធៀបនេះយើងសម្រាប់ធៀបនេះយើង print ឲ្យចេញជើងមកមុនអញ្ចឹងយើងចាំត្រឡប់ទៅយើង print ទៅអញ្ចឹងយើងគ្រាន់តែអូសធៀបចេញមកដាក់ទៅនឹងទៅហើយនេះឃើញមីលីម៉ែត្រវាឥឡូវចុច print គឺត្រូវស P ពេល print គឺ print លើ page ហ្នឹងទេណាមិនមែន print លើរូបភាពធៀបទេគឺ page ប៉ុណ្ណាគឺ print ប៉ុណ្ណឹងចុច Ctrl P អញ្ចឹងធៀបនេះវាត្រង់ទៅបត់តូចអញ្ចឹង current page គឺត្រូវហើយមកមិនត្រូវហើយអញ្ចឹងចូលកំណត់មកហើយយើងវាយដាក់មកនេះ 80.1 80.01 ហើយកម្ពស់ 160.2 160.02 បែបប៉ុណ្ណាយើងប៉ុណ្ណឹងអូខេតែមកយើងត្រឡប់ព្រោះធៀបយើងដាក់ជើងវាចេញមុនអញ្ចឹងចូលឡើងនេះ page set up នេះឃើញគេក្បាលចេញមុននេះត A នេះអញ្ចឹងនេះ rotate 180 degree នេះចុចមកគេជើងចេញមុននេះណាតែយើងកំណត់មិនវាជាប់អញ្ចឹងរហូតហើយលើក្រោយបើយើងចង់ចេញក្បាលមុនយើងត្រូវដោះវាចេញវិញឥឡូវចង់ចេញជើងមុនអូខេហើយយើងចុចពាក្យ apply ហើយ print ប្រាប់តែយើង print ទៅបើអស់กระดาษឧទាហរណ៍ថាអស់กระดาษអញ្ចឹងឬក៏យើងអត់តដាក់กระดาษភ្លេចមើលអញ្ចឹងយើងដាក់កระดาษមកនេះជើងវាចេញមកនេះហើយអញ្ចឹងមកយើងមានបតុងមួយនៅកន្លែងនេះ continue ចុចវាមួយមកគឺ print នេះដាក់กระดาษថែមមកចុច continue កន្លែងហ្នឹងបានហើយហើយកុំ